ឪឡឹកបាទឪឡឹកអាសាច់ពណ៌លឿងទុំពណ៌លឿងពណ៌ទឹកក្រូចកំពុងតែដោះលូតលាស់ល្អបាទកំពុងតែដោះលូតលាស់ល្អយើងមើលទៅដងដើមវាគឺចេញមកមានកម្លាំងបាទនេះបាទល្អអឺប៉ុននេះបើសិនជាយើងមានពេលអវិញបងអាចកាត់ស្លឹកបានពីរបានបានស្លឹកកណោតពីរហើយស្លឹកអឺទីវិសាទី1នេះបានហើយបាទគួរតែកាត់វាហើយបើមានពេលមានកម្មករអីគ្រប់គ្រាន់អាចកាត់បានហើយប៉ុន្តែដោយសារនៅទីនេះរវល់អត់ទាន់មានកម្មករអត់មានពេលកាត់អញ្ចឹងទៅនៅទុកវាសិនបាទចាប់ពីស្អែកខានស្អែកទៅយើងនឹងធ្វើការរះកាត់រះអាស្លឹកជើងខាងក្រោមខាងក្រោមវានឹងចោលខ្លះបាទល្អមែនតើបាទត្រូវភ្លៀងមួយសិលមិញមួយសិលមួយថ្ងៃ2មេ3មេយ៉ាងកញ្ចាស់បាទឃើញថាដូចជាអត់មានបញ្ហាអីដែរទេបាទជីទូទៅបើសិនជាយើងដឹងពីព័ត៌មានអាកាសធាតុអំពូមីងបងមុននិងក្រោយភ្លៀងបាទមុននិងក្រោយភ្លៀងអំពូមីងបងអាចរកថ្នាំផ្សិតបាញ់ជាបទពិសោធន៍ខ្ញុំប្រើពពួក Zineb បាទ Zineb ហើយមានស័ង្កសីនៅក្នុងនឹងស្រាប់ទៀតមកល្អមែនតើបាទវាជួយបានទៅលើបញ្ហារួញបញ្ហារឹងក្តាំងស្លឹកមួយចំនួនដោយសារអាកាសធាតុបាទដោយសារភ្លៀងដោយសារអីហ្នឹងគឺជាបទពិសោធន៍ខ្ញុំឃើញថាល្អល្អគ្រាន់បើបាទអាចទប់ទល់អាចទទួលយកបានបាទមានន័យថាមុនភ្លៀងឧទាហរណ៍ថាយើងមើលព័ត៌មានអូតូនិយមគេផ្សព្វផ្សាយថាស្អែកហ្នឹងអាចនឹងមានភ្លៀងណាអញ្ចឹងថ្ងៃនេះព្រឹកហ្នឹងយើងបាញ់បាទបាញ់ស៊ីណឹបនឹងម៉ាសាហើយសប្តែស្អែកឡើងភ្លៀងរាំងភ្លៀងទឹកស្រស់ទឹកល្អតិចហើយបាញ់ម៉ាសាទៀតបាទអានេះជាបទពិសោធន៍ខ្ញុំគឺខ្ញុំប្រើអញ្ចឹងបាទអ៊ំពូមីងបងឃើញថាយើងអាចទប់ទល់បានជាមួយនឹងបញ្ហារួញរឹងក្តាំងស្លឹកដោយសារភ្លៀងបាទអាចទប់ទល់បានបាទបាទអរគុណអ៊ំពូមីងបងជូនទិដ្ឋភាពប៉ុណ្ណេះបាទអូងាកមកខាងនេះឃើញសត្វល្អិតបាទអានេះអីគេអណ្ដើកមាសបាទអានេះប្រភេទអាចង្រៃកំពុងតែនៅបង្កបង្កើតកូនចៅផនយាមកទៀតហើយបាទអានេះគឺអាលឹកពពួកអាហ្នឹងគឺសាហាវក្រាន់បើបាទពួកនេះសាហាវក្រាន់បើស៊ីសាហាវក្រាន់បើបាទឥឡូវកំពុងតែពាក់គ្នាអត់ពាក់គ្នាទេហើយអត់រួចបាទសុខចិត្តរត់តោងមកឡើងដៃបាទក្នុងដំណាក់កាលអាលឹកនៅទូចអញ្ចឹងហើយមានដើកមាសជាបទពិសោធន៍ខ្ញុំប្រើថ្នាំដែលមានធាតុសកម្មអាសេតាមេព្រីតបាទអាសេតាមេព្រីតបូកជាមួយនឹងបូប្រូហ្វីស៊ីនបាទអាសេតាមេព្រីតបូកជាមួយនឹងបូប្រូហ្វីស៊ីនបាទឃើញថាកម្ចាត់បានល្អអាសេតាមេព្រីតវាទៅកម្ចាត់អាពពួកមេមេហើយអាបូប្រូហ្វីស៊ីនវាទៅសម្លាប់ពពួកពងបាទអញ្ចឹងទៅខ្ញុំប្រើគឺយើងអាចទប់ទល់បានបាទអាចទប់ទល់បានដើកមាសអីហ្នឹងគឺដាក់ទៅអស់ទៅហ្មងបាទហើយវាអត់ក្តៅវាអត់ធ្វើឲ្យដំណាំយើងរួញអីទេបាទអត់ធ្វើដំណាំយើងរួញដំណាំយើងមានបញ្ហាទេបាទអញ្ចឹងវាកំពុងតែនៅពាក់គ្នាប៉ុណ្នេះបាទចាំមើលអត់បានបាញ់ថ្នាំទប់វាទេគឺវានឹងរៀលឡើងពេញចកាតែហ្មងវានឹងស៊ីឆ្នោតឆ្នោតអឺស្លឹកឪឡឹកយើងបាទបាទអញ្ចឹងបាទឃើញចេះហើយបាទឃើញរឿងច្រើនបន្តិចហើយល្ងាច គឺយើងចាប់ផ្ដើមប្រើថ្នាំហើយបាទគួរតែប្រើថ្នាំហើយហើយគម្លាតនៃការប្រើវាទៅតាមការណែនាំលើសបកថ្នាំទៅអង្គពុយបងអាច7ថ្ងៃម្ដងអាច14 15ថ្ងៃម្ដងបាទកុំបាញ់ញឹកពេកបាទថ្នាំគីមីកាលណាយើងបាញ់ញឹកពេកវាធ្វើឲ្យដំណាំយើងមិនត្រឹមតែជួយការពារសត្វល្អិតការពារអីបានទេតែវាទៅជារួញទៅជាមានបញ្ហាដោយសារថ្នាំទៅវិញបាទអញ្ចឹងយើងប្រើសូមព្យាយាមតាមការណែនាំបាទហើយការបាញ់ញឹកជារឿងមួយបាញ់លាយគ្នាច្រើនមុខអឺក៏ជារឿងមួយទៀតដែលអង្គពូមីងបងត្រូវពិចារណាដែរបាទថ្នាំខ្លះគួរលាយថ្នាំខ្លះមិនត្រូវលាយតែហ្មងបាទលាយទៅគឺអឺវាធ្វើឲ្យប្រតិកម្មថ្នាំធ្វើឲ្យដំណាំយើងមានបញ្ហាបាទថ្នាំខ្លះលាយទៅវាអត់ធ្វើឲ្យប៉ះពាល់ដល់ដំណាំទេប៉ុន្តែវាទៅជាស្អិតទៅជាទឹកនឹងខាប់ស្អិតពិបាកបាញ់អីដែរបាទអញ្ចឹងវាមានច្រើនអញ្ចឹងបាទហើយល្អមែនតែននោះគឺមិនគួរលាយទេបាទបើសិនជាយើងអត់ដឹងអត់ស្គាល់ថ្នាំច្បាស់លាស់បាទបាទអរគុណរៀងវែងដែរហើយមុនត្បូងចង់ជជែកតែពីបញ្ហាអឺភ្លៀងអាកាសធាតុទេប៉ុន្តែដល់ពេលជ្រុលឃើញអណ្ដើកមាសហើយក៏ជ្រុលដល់អណ្ដើកមាសហើយដល់អីទៀតបាទហើយអណ្ដើកមាសនៅតែឃើញនេះមកគូទៀតហើយបាទកំពុងបន្តពូជវាទៀតហើយបាទនេះច្រើនហើយនេះសត្វតែស្នាមវាស៊ីអង្គពូមីងបងនេះស្នាមវាស៊ីនេះនេះស្នាមវាស៊ីនេះបាទស៊ីនេះឆ្អល់ដៃខ្ញុំនេះបាទនេះស៊ីនេះនេះស្នាមវាស៊ីហើយឥឡូវនៅពាក់គ្នាបន្តទៀតបន្តពូជរបស់វាទៀតបាទចឹងមែនតើទៅល្ងាចនេះត្រូវបាញ់ថ្នាំអណ្ដើកមាសទៀតហើយបាទនេះសត្វតែស្នាមអណ្ដើកមាសស៊ីហើយបាទសត្វតែអណ្ដើកមាសស៊ីហើយអូណាមានទៀតហើយណាបាទនេះតាមួយហើប្រុយបាទនេះស្នាមស៊ីច្រើនហើយអង្គពូមីងបងបាទបាទអរគុណអឺរឿងវែងហើយបាទជួបគ្នានៅវីដេអូបន្តបន្តទៀតទៀតដែលខ្ញុំនឹងព្យាយាមថតព្យាយាមជជែកអំពីបច្ចេកទេសកសិកម្មនេះនេះមានទាំងការចិញ្ចឹមសត្វការដាំដុះហើយខ្ញុំសូមផ្ដោតជាពិសេសទៅលើការដាំដុះតែម្ដងបាទអរគុណជម្រាបលា។